បាទខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមត្តទាំងអស់ថ្ងៃនេះផងដែរស៊ីអិនធីធីវីមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាក្រោយមកខោនិយាយបែបនេះការមកប្រកួតនៅខ្មែរស្រាប់តែលោកដួងឆាយពូពាក្យថាការពីពេលថ្មីៗកន្លងទៅនេះអ្នកប្រដាល់មួយថៃដល់ល្បីល្បាញឈ្មោះសម្បត្តិមុខខោបានប្រកាសថារូបគេមានសិទ្ធិថៃជាមួយដើមកំណើត ជនជាតិគួយមិនមែនជាបុរដ្ឋខ្មែរដូចមនុស្សមួយចំនួនបានអះអាងទាំងច្រឡំនោះទេបន្ថែមលើនេះនៅក្នុងសន្និសីទសារព័ត៌មានមួយបុកខាវបាននិយាយថារឿងកម្ពុជាដាក់គុនខ្មែរនៅស៊ីហ្គេមជាសិទ្ធិរបស់គេយើងមិនអាចនិយាយបានទេហើយគុនខ្មែរគឺត្រឹមតែលំដាប់អាស៊ានយើងកុំទៅខ្វល់អីយើងត្រូវនិយាយដល់ក្នុងព្រឹត្តិការណ៍អូឡាំពិករបស់ថៃយើងអូរីជីណលលេខ 1 ទៅហើយ ការនិយាយបែបនេះធ្វើឲ្យអង្គការសេរីចន្ទថនមានប្រតិកម្មហើយចែករំលែកវីដេអូនិយាយខាងលើនេះនៅថ្ងៃទី 2 ខែកុម្ភៈអមដោយពាក្យប្រកាសថាជាសម្ដីចេញពីមាត់បុកខាវមិនអីទេខ្មែរមិនចង់បានលោកបុកខាវទេក្នុងនាមខ្ញុំបាទជាអនុប្រធានកិត្តិយសរបស់សហព័ន្ធកីឡាប្រដាល់គុនខ្មែរខ្មែរក៏មានអ្នកខ្លាំងដែរ បើខ្មែរវាយបុកខាវឈ្នះឲ្យវិឡាមួយឡានមួយនិងថាវិការបន្ថែមប្រចាំរយៈពេលដប់ឆ្នាំនេះជាការលើកទឹកចិត្តដល់កីឡាករខ្មែរតស៊ូដើម្បីជាតិរបស់យើងឯឡាក់ខេមបូឌាបន្ថែមលើនេះអង្គការជិតធរខាងលើបានបង្ហោះរូបថតក្រោមផុសរបស់ខ្លួនហើយនៅលើរូបថតវិឡានោះបានសរសេរច្បាស់ថា ផ្ទះវិឡាតម្លៃ25,000 ដុល្លារសម្រាប់ការលើកទឹកចិត្តកីឡាករខ្មែរយកឈ្នះបុកខាវបានក្រោយពីឃើញបែបនេះស្រាប់តែបុកខាវសារព័ត៌មានថៃមួយចូលទំព័រ Facebook របស់ខ្លួនហើយពោលពាក្យជាភាសាថៃដែលមានន័យជាភាសាខ្មែរថាសូមមេត្តាប្រោះប្រណីផងដោយមិនអស់ចិត្ត នៅយុគថ្ងៃដដែលនេះបុកខាវបានបង្ហោះរូបថតជាច្រើនសន្លឹកពេលខ្លួនមកប្រកួតនៅខ្មែរហើយពូលពាកដែលមានន័យថាលោកខ្លួនឯងមិនមានបញ្ហាអ្វីជាមួយគុណខ្មែរឬប្រជាជនខ្មែរទេតែរឿងមួយដែលដកជាប់ក្នុងចិត្តនោះគឺខ្ញុំសូមសំណូមពរដល់គណៈគ្រប់គ្រងប្រដាល់កម្ពុជាជួយតាមដានថ្លៃប្រដាល់របស់ខ្ញុំនៅស្រុកខ្មែរផង ការពិជរួមប្រកួតវើលហ្វាយទូរណាមេន្តលើកចុងក្រោយគឺនៅខ្វះ2.2 លានបាទទៀតដូច្នេះក្នុងឱកាសនេះជួយអនុគ្រោះផងបានងាកមកអង្គការដួងឆាយក្រោយឃើញភាពអំនួតរបស់បុកខាវលោកក៏បានបង្ហោះសារថា មនុស្សអំនួតដូចបុកខាវខ្ញុំឃើញដួលច្រើនហើយដូចករណី Connor Margaret Corer បាក់កជើងលើសាយវៀនម៉ងបារមីបុព្វបុរសខ្មែរនិងប្រាងប្រាសាទអង្គរវត្តសាក់សិទ្ធណាស់បាទហើយអត្ថបទព័ត៌មានដែលខ្ញុំបាទបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា